តែពេលបានធ្វើអញ្ចេះមិនដឹងថាតប៉ែស្រួលធ្វើខ្លាំងមែនតើអត់មានលំបាកច្រើនទេបងប្អូនហើយតប៉ែប៉ាខ្ញុំធ្វើបងប្អូនអើយឆ្ងាញ់មែនតើឡើងជូរហើយផ្អែមឆ្អិតឈ្ងុយខ្លាំងហ្មងយើងយកតំណាប់សមកធ្វើក៏បានតំណាប់ខ្មៅធ្វើក៏បានដែរប៉ុន្តែមុននឹងយកមកធ្វើត្រាំវាទុកមកយប់សិនសិមយកមកចំហុយចំហុយនេះយកគួសមដែរអញ្ចឹងចន្លោះពេលនេះមកញ៉ាំទឹកដោះគោស្រស់សូណាច្រវិញសិនអាយុកាន់តែច្រើនទឹកដោះគោស្រស់គឺកាន់តែសំខាន់សម្រាប់សុខភាពជួយឆ្អឹងជួយរាងកាយយើងរឹងមាំហើយបង្កើនការចងចាំទឹកដោះគោស្រស់សូណាច្រខ្ញុំញ៉ាំមួយថ្ងៃ3កែវពេលព្រឹកពេលថ្ងៃជួយឲ្យយើងមានកម្លាំងបើញ៉ាំពេលយប់វិញធ្វើឲ្យយើងគេងលក់ស្រួលហ្មងយើងអាចញ៉ាំបានចាប់ពីក្មេង2ឆ្នាំឡើងទៅរហូតដល់មនុស្សចាស់បើសិនជាស្ត្រីផ្ទៃពោះញ៉ាំវិញជួយកូនក្នុងផ្ទៃលូតលាស់បានល្អហើយម៉ាក់ម៉ាក់មានកម្លាំងម៉ាក់ម៉ាក់ទៅតែសម្រានហើយក៏ល្អញ៉ាំដែរជួយមានទឹកដោះច្រើនហើយធ្វើឲ្យមានកម្លាំងទៀតទឹកដោះគោស្រស់ So Natural យកមកយើងត្រូវទុកឲ្យជៀសវាងពីពន្លឺថ្ងៃអត់តន់បើកប្រើដល់លេទុកបានរហូតដល់1ឆ្នាំបើកប្រើហើយទុកនៅក្រៅទូបាន4ម៉ោងបើទុកក្នុងទូត្រជាក់វិញបានរហូតដល់7ថ្ងៃបងប្អូនទឹកដោះគោស្រស់ So Natural ពណ៌កាឈូកវិញស័ក្តិសមបំផុតសម្រាប់បងប្អូនដែលកំពុងតែហាត់ប្រាណឬមួយក៏តមអាហារញ៉ាំទៅអត់ធ្វើឲ្យយើងឡើងគីឡូទេស្រឡាញ់សុខភាពញ៉ាំទឹកដោះគោស្រស់ So Natural យកយកអាអាដាក់បន្ទុំជាប់គ្នា ប៉ាខ្ញុំមិនថាធ្វើតប៉ែធ្វើប្រហុកក៏ធ្វើត្រីងៀតទេនិយាយទៅគាត់តតែពេលយប់ចឹងតែគាត់រៀបចំធ្វើតែពេលយប់ទៅអានថាព្រឹកឡើងចាប់បានញ៉ាំតែបងប្អូនតប៉ែនេះខ្ញុំធ្វើរយៈពេល2ថ្ងៃมันវាទុំល្មមជូរអាចញ៉ាំបានហើយរបៀបធ្វើអត់ជាពិបាកទេបាយដំណើបដែលយើងបានចំហុយឲ្យមុនហ្នឹងណាទុកវាមកចុះត្រឹមអ៊ុនៗចៃដន្យអីនេះកតងហ្នឹងចំហុយទៅនិយាយវាថាក្តៅងុំយូរមែនតែនចំហុយតាំងពីរសៀលហើយទុកមកដល់ស្មានហ្នឹងវានៅតែមានកម្ដៅកតងហ្នឹងពូក៏ទិញមកពីកចេះហ៎គាត់ថាចំហុយបាយតំណាប់ឆ្ងាញ់ណាហើយបាយរបស់យើងឆ្អិនល្អទៀតស្រួលមែនបងប្អូនចំហុយគ្រាប់បាយមួយណាក៏ឆ្អិនដែរហើយឡើងឈ្ងុយរៀបចំបាយដាក់ឲ្យវាចុះត្រជាក់ល្អបន្តិចទៅហើយយើងក៏មករៀបចំកាត់ស្លឹកចេកវាស់មកទំហំចានចេះទុកដាក់ទ្រាប់បាយហើយមេយើងប្រើមេតបាយចំនួន4គ្រាប់សម្រាប់បាយរបស់គាត់5កំប៉ុងយើងសកលសកលវាបាយចេះទៅបន្ទាប់មកក៏មកលាយជាមួយនឹងទឹកអំបិលទឹកអំបិលនេះសម្រាប់លាបនឹងដៃបងប្អូនកុំឲ្យវាឆ្លងមេរោគទៅឲ្យបាយរបស់យើងខូចបាយហ្នឹងមកត្រឹមអ៊ុនអ៊ុនយកមេតបាយហ្នឹងមកព្រាយព្រាយឲ្យសព្វពេញហ្នឹងទៅហើយបរិយាឲ្យអស់ហើយណាទុកបន្តិចដៃស្អិតជាប់បាយនេះលាបទឹកអំបិលហ្នឹងហើយយកមកជ្រោយបាយច្បល់ច្បល់វាឲ្យសព្វនិយាយថាឲ្យសពគ្រប់គ្រាប់ហ្មងបានធ្វើឲ្យតប៉ែរបស់យើងហ្នឹងគឺវាចូលគ្រឿងឆ្ងាញ់របៀបថាវាដុសមេល្អអញ្ចឹងណាបងប្អូន គាត់ថាឲ្យលាបជាមួយទឹកជាធម្មតាទេតលាបទឹកអំបិលអញ្ចឹងបានធ្វើឲ្យបាយរបស់យើងឈ្ងុយកុំឲ្យវាផ្អូមកឲ្យវាអីចឹងទៅទៅពេលយើងត្រៀមបាយពេញឆ្នាំងចេះហើយមេតបាយដែលយើងបន្សល់ទុកមុនហ្នឹងហ៎យកមេ100រយលើនឹងថែមទៀតបិទក្របឲ្យចិត្តរុំជាមួយនឹងកសែងពុះគោក៏បានភួយក៏បានដែរឲ្យវាហប់ឲ្យវាងុំណាបងប្អូនយកវាទៅបន្ទុំរយៈពេល2យប់2យប់ហ្នឹងយើងរាប់ម៉ោងហ្មង48ម៉ោងគាត់យកទៅដាក់នៅកន្លែងដែលត្រជាក់អត់យកទៅដាក់នៅកន្លែងដែលក្តៅទេបងប្អូនហាក្តៅហើយអីនេះទៅពេល2ថ្ងៃក្រោយមកវត្តវាណាវត្ត48ម៉ោងហើយចាប់ផ្ដើមបើកមកនេះអូយឈ្ងុយណាស់ហើយបាយហ្នឹងគេថាវាផ្អែមល្អមែនតើហ្មងផ្អែមឆ្អិតទៅបងប្អូនវិធីធ្វើតប៉ែរបស់ប៉ាខ្ញុំដូចបងប្អូនទាំងអស់គ្នាធ្វើដែរអត់កុំភ្លេចប្រាប់ផងណា។